ទសនិកជនជាទីគោរពអ្នកនំពៀនៃអគ្គលេខាធិការអង្គការសហប្រជាជាតិបានប្រកាសឲ្យដឹងថាក្រមការងារអង្គការសហប្រជាជាតិនិងដៃគូពពន់នានាបាននឹងកំពុងបន្តជួយសង្គ្រោះប្រជាជនហៃទីកន្លះលៀនអ្នកក្រោយគ្រោះរញ្ជួយដីដកក្រៅ7កណ្ដដសុញ្ញា2រីកទ័របានវាយប្រហារប្រទេសនេះកាលពីខែសីហាកន្លងទៅ ក្រមការងារអង្គការសហប្រជាជាតិហៅកាត់ថា UN នឹងដៃគូពពាន់នានានៅក្នុងប្រទេស Haiti កំពុងតែបន្តជួយសង្គ្រោះប្រជាជនប្រមាណកន្លះលាននាក់ដែលបាននឹងកំពុងទទួលរងគ្រោះក្រៃពីហេតុការគ្រោះរញ្ជួយដីដកកក្រើកបានវាយប្រហារប្រទេសស្ថិតនៅក្នុងដែនសមាត់កាប៊ីនមួយនេះកាលពីខែសីហាកន្លងទៅនេះនេះបតាមការចែងផ្សាយដែលទីភ្នាក់ងារបដិមានស៊ិនសិនហួរនៅប្រកថ្ងៃសៅរ៍ទី2ខែតុលាឆ្នាំ2021លោកវ៉ាហានហាក់បានជាណែនាំពីអគ្គលេខាធិការ យុវជនលោកអានតូនីញូហ្គូເຕរេសបានថ្លែងថាក្រមការងារវិច្ឆាសសរុបចំនួន13ក្រមត្រូវបានបង្ការឡើងដើម្បីចោះទៅជួយដំបានរងគ្រោះគណៈដែលឆ្នាំពេទ្យនិងគ្រឿងបរិខារវិច្ឆាសសរុបជាង35តោនត្រូវបានផ្ដាល់ជូនរួចទៅហើយបន្ថែមពីខាងលើនេះថាវិការចំនួនសរុបចំនួន330000ដុល្លារអាមេរិកត្រូវបានចាយជូនប្រជាជនដែលរងគ្រោះផ្ទាល់ដោយសារតារញ្ជួយដៃគណៈដែលប្រជាជនសរុបចំនួន13000គ្រួសារត្រូវបានគេរំពឹងថានឹងទទួលប្រាក់ចំនួន សរុបរហូតទៅ달20លានដុល្លារអាមេរិកបន្ថែមពីនេះទីភ្នាក់ងារ UN ដឹកក្រុមផ្តល់ជំនួយមនុស្សធម៌នៃនីក្នុងតំបន់ក៏កំពុងបន្តផ្តល់ទឹកស្អាតចំណីអាហារនិងជំនួយចាំបាច់ផ្សេងផ្សេងទៀតដល់ជនរងគ្រោះផងដែរ UN បានស្នើប្រាក់ជំនួយរហូតទៅ달187លានដុល្លារអឺណូសម្រាប់ជួយសង្គ្រោះ Haiti ក៏បញ្ជាក់ផងដែរថាក្រុមជំនួយផែនដីកម្រិតធន7កិច្ចសន្យា Director បានវិប្រហាប្រទេស Haiti កាលពីថ្ងៃទី14ខែសីហាឆ្នាំ2021និងបាន ដាច់ជីវិតមនុស្សរឹបរហូតដល់2248នាក់រងរបួសចំនួន12763នាក់និងបាត់ខ្លួនចំនួន329នាក់មុនគ្រោះរញ្ជួយដីនោះប្រទេស Haiti បានប្រឈមមុខនឹងវិបត្តិសេដ្ឋកិច្ចភាពអសន្តិសុខដ៏អាក្រក់រួចទៅហើយក្រោយពីការធ្វើខិតប្រធានាធិបតីលោក Chauvel Moïse កាលពីថ្ងៃទី7ខែកក្កដាឆ្នាំ2021 តាមវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ